តួយ៉ាងដូចជានាងអ៊ុមាតន្តីធ្វើបុណ្យប្រាថ្នាឲ្យជាតិក្រូចស្អាតដាច់គេក៏វាកើតមកស្អាតដាច់គេមែនទៅប្របាទច័ន្ទប្រជោតដាក់ចង្ហាន់លោកប្រាថ្នាឲ្យជាតិក្រូចមានកម្លាំងខ្លាំងមានយានជំនិះសិតទៅលឿនលឿនមានដូចចិត្តមែនធនកសេដ្ឋីធ្វើបុណ្យឲ្យប្រាថ្នាថាជាតិក្រោយមានទ្រព្យសម្បត្តិច្រើនហើយកុំឲ្យនរណាលួចយកបានឯសោះក៏កើតមកមានដូចចិត្តមែនអញ្ចឹងទៅនេះឯងហើយជាប់សេចក្តីប្រាថ្នាខាងល្អអ្នកខ្លះខាងអាក្រក់លួចយកលុយគេឲ្យរត់អីចឹងទៅលួចទ្រព្យសម្បត្តិគេរត់ទៅមនុស្សហ្នឹងក៏ត្រូវកើតមកវិញដើម្បីរកទ្រព្យសម្បត្តិទុកឲ្យគេលួចវិញឬក៏មកពង្រើគេដើម្បីរស់លួសយកទ្រព្យសម្បត្តិហ្នឹងឲ្យរួចថ្លៃទ្រព្យសម្បត្តិគេហ្នឹងដូច្នេះបឋជនមានកម្មត្រូវកើតទៀតប៉ុន្តែមិនដឹងកើតជាអីបានលោកថាបឋជនយើងនេះណាស្លាប់ទៅត្រូវតែកើតទៀតណានាមានបុណ្យខ្លាំងទៅកើតឋានសួគ៌ទេវលោកណានាមានបាបខ្លាំងក៏ទៅនរកប្រែតប៉ុន្តែមនុស្សយើងបើមានអារម្មណ៍ជាប់ចម្ពាក់យ៉ាងម៉េចញោមរៀបស្លាប់ទៅនៅអាឡោះអាល័យកូនអាឡោះអាល័យចៅអាឡោះអាល័យផ្ទះសម្បែងកន្លែងឋានទ្រព្យសម្បត្តិមនុស្សនេះអត់ទាន់ទៅកើតឯណាទេនៅកើតបដោះអាសន្នក្បែរយើងនឹងឯងញោមគេហៅថាសម្ពវេសីស័កកំណើតនេះហើយដែលញោមញាតមួយចំនួនថាព្រលឹងម៉ែព្រលឹងឪមកបង្ហាញមកបញ្យលសពប្រាប់ថាអញឃើញគេធ្វើបុណ្យឲ្យអញឃើញគេហែសពហើយយើងថាព្រលឹងគាត់មកបញ្យលសពមកប្រាប់មិនមែនព្រលឹងទេនេះហើយជាកំណើតសម្ពវេសីស័កកំណើតដែលស្លាប់ទៅហើយគឺកើតបដោះអាសន្ន7ថ្ងៃមនុស្សនេះណាញោមដល់ថ្ងៃទី7តដំណើរទៅមុខទៀតម្ល៉េះហើយបានគេនាំគ្នាបង្កើតកម្មវិធីបុណ្យឲ្យតន់ថ្ងៃទី7ហ្នឹងគេហៅថាបុណ្យ7ថ្ងៃរឿងបែកផោះតាំងមកពីទេសៈភិក្ខុបានជាពោថ្មីហើយមិនហ៊ានប្រើចិត្តតែទុកខ្លាចកាចាស់ដល់ខ្លួនស្លាប់ទៅអារម្មណ៍ជាប់នឹងជាពោហ្នឹងមកកើតជាចៃខ្មោចតោងនៅនឹងជាពោហ្នឹងហើយដោយច្នេះទៅក៏ស្ដាយជាពោហ្នឹងភិក្ខុសង្ឃយកជាពោចែកគ្នាចៃហ្នឹងវាស្រែកថាចោលទៅដើមជាពោខ្ញុំហើយភិក្ខុសង្ឃស្ដាប់មិនលឺណាពពុទ្ធទ្រង់ញៀនដឹងខាត់ភិក្ខុសង្ឃកម្អាលឲ្យចែកគ្នាឲ្យទុកកន្លង7ថ្ងៃសិនបានកន្លង7ថ្ងៃទៅបានចែកគ្នាបានព្រះអង្គដាក់បញ្ញត្តិមួយថារបស់ភិក្ខុសង្ឃចង់ឲ្យទៅណាឲ្យកាលនៅរស់ឲ្យហើយទៅសគត់ទៅคล้ายទៅជារបស់សង្ឃទាំងអស់លហុភ័ណ្ឌសង្ឃចែកគ្នាទៅបើករុភ័ណ្ឌទុកជាសម្បត្តិសង្ឃប៉ុន្តែមុននឹងចែកគ្នាត្រូវទុកឲ្យកន្លង7ថ្ងៃសិនហេតុអីព្រោះលោកដឹងពីដំណើររបស់មនុស្សដែលស្លាប់ទៅអ្នកខ្លះអត់ទាន់ទៅចាប់កំណើតកើតឯណាទេកើតនៅក្បែរនឹង7ថ្ងៃដល់ថ្ងៃទី7បានតទៅទៀតបានគេធ្វើបុណ្យឲ្យទាន់នៅថ្ងៃទី7ហ្នឹងរឿងនេះហើយកាលពីសម័យពុទ្ធកាលមានប្តីប្រពន្ធ2នាក់នឹងមានកូន4ដណ្ដប់នាក់ហើយគាត់នឹងស្រឡាញ់កូនថ្នាក់ថ្នមកូនរៀបការចែកទ្រព្យសម្បត្តិឲ្យកូនក៏ប៉ុន្តែរៀបមិនទាន់អស់ចែកមិនទាន់អស់គាត់ក៏ដល់ពេលស្លាប់ទៅអារម្មណ៍ជាប់ចម្ពាក់នឹងកូនគាត់អត់បានទៅកើតឯណាទេគាត់កើតបដោះអាសន្ននៅក្បែរផ្ទះនឹងក្បែរភូមិនឹងកំពុងតែអត់ចំណីអាហារកូនអត់ដឹងនាំតែគ្នាយំយំហើយក៏ស្រាប់តែដល់ថ្ងៃទី6លោកតែបែកគំនិតស្វាងយំបបួលបងប្អូនធ្វើបុណ្យឲ្យពុកម្ដាយយើងធ្វើរួចស្រេចឧទ្ទិសអីតាមបែបអាចារ្យដូចយើងធ្វើអញ្ចឹងទៅរួចទៅចប់បុណ្យទៅក៏ចង់ដឹងច្បាស់នាំបងប្អូនទៅវត្តសម័យនោះព្រះអង្គនៅគង់នៅតោះយើងទៅសួរព្រះមើលបបិទ្ធព្រះអង្គដោយចម្រើនឪពុកខ្ញុំព្រះអង្គស្លាប់ទៅនឹងគាត់ទៅកើតឯណាម្ដាយខ្ញុំព្រះអង្គទៅកើតឯណារួចចុះបុណ្យខ្ញុំធ្វើទៅនឹងគាត់បានទទួលឯអត់ព្រោះធ្លាប់ឮតំណែងមានស្ដេចមានកហបតីមន្ត្រីអ្នកតូចអ្នកធំគេធ្វើបុណ្យឧទ្ទិសឲ្យញាតិគេឮថាបានលន់ឥឡូវគាត់ចង់ឧទ្ទិសឲ្យម្ដាយគាត់ដែរថាវាបានឯអត់ពពុទ្ធទ្រង់ញាតិដឹងផ្លែតអូរឿងនេះសំខាន់វាជាប្រយោជន៍មួយសម្រាប់មនុស្សក្នុងពេលអនាគតយកគំរូតាមដែរព្រះអង្គក៏សម្ដែងថាអ្នកទាំងឡាយឪពុកម្ដាយអ្នកទាំងឡាយកាលរៀបស្លាប់ទៅអារម្មណ៍គាត់អត់ស្ងប់អាឡ័យគិតពីកូនគិតពីចៅទ្រព្យសម្បត្តិអីចឹងទៅគាត់ស្លាប់ទៅគាត់កើតកំណើតបដោះអាសន្នដែលយើងនិយមថាកំណើតប្រែតហ្នឹងណាប៉ុន្តែជាសម្ពវេសីស័កកំណើតព្រោះប្រែតក្នុងទីនេះមិនមែនអាក្រក់ទាំងអស់ទេគឺប្រែថាអ្នកដែលស្លាប់ទៅហើយកើតថ្មីទៀតគេហៅថាបេតបុគ្គលសំស្ក្រឹតថាប្រែតហ្នឹងឯងអ្នកទាំងអស់គ្នាឪពុកម្ដាយអ្នកទាំងអស់គ្នាស្លាប់ទៅកើតក្នុងកំណើតនេះអត់ចំណីអាហារអស់7ថ្ងៃកំពុងតែមានទុក្ខលំបាកដោយសេចក្តីស្រេកឃ្លានឧបដឹកកំណើតគឺកើតភ្លាមមិនពេចហ្មងអត់មានពរផ្ទៃដូចយើងទេប៉ុន្តែឥឡូវហ្នឹងអ្នកនោះសំណាងហើយកាលពីថ្ងៃទី7ហ្នឹងកូននាំគ្នាធ្វើបុណ្យឧទ្ទិសទៅឲ្យឥឡូវគាត់ទទួលផលបុណ្យពីកូនហ្នឹងគាត់ផុតពីកំណើតអន់ហ្នឹងអស់គាត់ទៅកើតឋានសួគ៌ទាំងអស់គ្នាសោយសម្បត្តិទឹកដោយសារបុណ្យកូនធ្វើឲ្យហ្នឹងហើយព្រះអង្គសម្ដែងអញ្ចឹងទៅដូចជាមានតែមួយអង្គឯងអត់មានសាក្សីព្រះអង្គយកសាវកដែលជាអ្នកសម្រេចធម៌អរហន្តទាំងអស់ជាសាក្សីពេលនោះឯងព្រះអង្គប្រើមោគលានឲ្យទៅមើល មកកលៀនចេញវឹងបាត់ពីនេះទៅទៅដល់ឈប់នឹងមុខវិមានឋានទេវបុត្រទេវធីតាទាំងនឹងទេវបុត្រទេវធីតាចេញមកសួរថាលោកម្ចាស់និមន្តមកពីណាថាចម្រើនពរអាត្មាមកពីស្រុកមនុស្សលោកម្ចាស់ហើយខ្ញុំកណាផ្ដាំទៅផងប្រាប់កូនខ្ញុំកណាផងកាលពីស្លាប់មកដបងអត់ដឹងកោះត្រើយណាទេអត់ចំណីអាហារលំបាកវេទនាអស់7ថ្ងៃកំពុងតែមានសេចក្តីស្រេកឃ្លានកំពុងតែមានសេចក្តីលំបាកស្រាប់តែកូនធ្វើបុណ្យមកឲ្យឥឡូវទទួលផលបុណ្យពីកូននឹងហើយបានសោយសម្បត្តិទឹកជាទេវបុត្រទេវធីតាដូច្នេះសូមឲ្យលោកម្ចាស់ទៅប្រាប់ដល់កូនខ្ញុំកណាផងថាបុណ្យដែលកូនធ្វើពុកបានទទួលហើយម៉ែបានទទួលហើយសូមឲ្យកូនស្រឡាញ់គ្នារាប់អានគ្នាថែអាសាគ្នាសេចក្តីស្លាប់នឹងមានពិតប្រកបក្នុងពេលខាងមុខទោះបីម្ដាយឪពុកជាទីស្រឡាញ់របស់អ្នកទាំងឡាយមានថ្នាំមកជួយការពារថ្នាំទឹកយ៉ាងណាក៏ម្ដាយឪពុកនឹងបាត់ពីរង្វង់ភ្នែករបស់អ្នកទាំងអស់គ្នាសល់ត្រឹមតែទឹកភ្នែកសោកស្ដាយទាំងអស់តែប៉ុណ្ណោះហើយចុះតម្រាំអ្នកទាំងអស់គ្នាក៏នឹងត្រូវបែកព្រាត់ប្រាសដែរបើអញ្ចឹងមានតែសេចក្តីល្អទេឲ្យកូនខំធ្វើល្អឡើងមកកលៀនចុះត្រឡប់មកវិញយករឿងហ្នឹងមកប្រាប់ដល់កូនដែលកំពុងតែអង្គុយចាំស្ដាប់ព័ត៌មាននឹងមុខព្រះមកកលៀនប្រាប់ថាប៉ុនហ្នឹងម្ដាយឪពុកបានទទួលសោយសម្បត្តិទឹកអស់ហើយគាត់ផ្ដាំមកឲ្យកូនខំធ្វើល្អស្រឡាញ់បងប្អូនស្រឡាញ់គ្នាអ្នកទាំងនោះត្រេកអររំភើបរីករាយថ្វាយអង្គមព្រះត្រឡប់ទៅផ្ទះវិញរៀងរៀងខ្លួនដោយសេចក្តីត្រេកអរថាអើយើងបានចំណាយលុយធ្វើបុណ្យបានដល់ឪពុកបានដល់ម្ដាយយើងមែនម្ល៉េះហើយញោមមកចាប់ពីពេលនោះមកក៏មានប្រវត្តិការធ្វើបុណ្យ7ថ្ងៃនេះជាហោហែតុលទៅសពថ្ងៃនឹងអញ្ចឹងទៅណាញោមតាមពិតមិនមែនព្រះអង្គនឹងបញ្ជាឬក៏ដាក់កំណត់ថាអ្នកឯងត្រូវតែធ្វើបុណ្យ7ថ្ងៃអត់ទេមកពីយើងសិក្សាឃើញរឿងហ្នឹងគេធ្វើបានអញ្ចឹងក៏ធ្វើតាមទៅជាប់មករហូតមួយទៀតស្ត្រីម្នាក់ដែលមានប្តីជាទីស្រឡាញ់ទៅរកស៊ីឆ្ងាយប្តីនោះត្រឡប់មកវិញទៅក៏បាននាំប្តីទៅងូតទឹកស្រះហើយប្តីនោះក៏ខ្យល់កស្លាប់ទឹកស្រះនឹងទៅដោយសេចក្តីស្រឡាញ់មុននឹងស្លាប់ទៅប្រពន្ធនឹងច្រៀងឆ្លងឆ្លើយប្តីថាប្រពន្ធអញច្រៀងសំឡេងដូចហ៊ីងវ៉ៃដូចហ៊ីងដល់តែប្តីនឹងស្លាប់ទៅក៏បានឧបដឹកកើតកំណើតជាកូនហ៊ីងនៅមាត់ស្រះនឹងហើយនាងនេះយំសោកស្ដាយប្តីក៏ទៅសួរព្រះអរិយបុគ្គលមានព្រះសិរីបុត្រជាដើមថាប្តីខ្ញុំស្លាប់ទៅតើគាត់ទៅកើតឯណាលោកទ្រង់ញៀនដឹងថាអូនាងប្តីនាងកាលពីរៀបស្លាប់ថាសំឡេងនាងច្រៀងដូចហ៊ីងឥឡូវកើតជាកូនហ៊ីងនោះនៅមាត់ស្រះនោះប្រហែលជានាងមិនជឿទេបើចឹងនាំគ្នាទៅមើលក៏នាំនាងនឹងមកដល់មាត់ស្រះកូនហ៊ីងតូចលូតតោងខ្នងជើងនាងហ្នឹងបានលោកប្រាប់ថានឹងហើយប្តីនាងនឹងយំសោកស្ដាយបានលោកប្រាប់ថានាងកុំយំគ្នាកើតនេះកើតបដោះអាសន្នទេមិនយូរទេតែបន្តិចទៀតនឹងស្លាប់ពីហ៊ីងនេះទៅទៀតហ่ะបើនាងពិតជាស្រឡាញ់ប្តីមែនសូមធ្វើបុណ្យឧទ្ទិសឲ្យទៅហ៊ីងនេះនឹងទទួលផលបុណ្យនេះទៅកើតក្នុងឋានសួគ៌ឬក៏មកកើតជាមនុស្សនាងត្រឡប់មកដល់ផ្ទះវិញខំធ្វើបុណ្យឧទ្ទិសទៅដូចញោមញាតធ្វើអញ្ចឹងមិនយូរប្រមាណប្តីដែលកើតជាហ៊ីងនោះក៏ស្លាប់ពីហ៊ីងទទួលយកកុសលផលបុណ្យនេះទៅកើតក្នុងឋានសួគ៌ប្រពន្ធឯនេះរស់នៅជាមនុស្សសុខសប្បាយស្លាប់ទៅក៏ទៅកើតឋានសួគ៌ជួបគ្នាជាប្តីប្រពន្ធសុខសប្បាយឯណងទៀតទៅណាញោមណាវាមានរឿងរ៉ាវហោហែមកអញ្ចឹងបានគេធ្វើបុណ្យ7ថ្ងៃនេះតាមបែបពុទ្ធសាសនាយើងប៉ុន្តែនៅលើទឹកដីខ្មែរយើងនេះហ្នឹងវាមាន3ជំនាន់មកហើយជំនាន់យើងកាន់សាសនាដើមសាសនាវប្បធម៌អូស្រូអាស៊ីតិចឬហៅថាអូស្រូអាស៊ីឬក៏អ្នកខ្លះហៅថាសាសនាជីវចលគឺគេមានជំនឿមួយថាមនុស្សស្លាប់ទៅអត់ទាន់ដឹងខ្លួនទេថ្ងៃទី7បានដឹងខ្លួនមកឃើញគេហៅគេអត់ស្ដីរចាប់របស់ខ្លួនឯងយកមិនបានបានយំសោកស្ដាយថាអញស្លាប់ហើយដឹងខ្លួនម្លោះហើយទៅក៏បានលាភពលាជាតិកំណើតទៅកើតថ្មីទៀតទៅគេក៏រៀបចំសំណែនសែនព្រេនថ្ងៃទី7ហ្នឹងគេយល់ថាអ្នកស្លាប់ទៅដឹងខ្លួនអានេះរឿងមានតាំងពីមុនសម័យព្រះគេជឿអញ្ចឹងបន្ទាប់មកទៀតគេកាន់ពុទ្ធនៃកាន់ព្រហ្មញ្ញសាសនាប្រទេសយើងកាន់ព្រហ្មញ្ញសាសនាគេនិយាយផលិទ្ធិពលឹងមានគម្ពីរសាមវេទយុជ្ជវេទអថរវវេទគម្ពីរឧបនិស្សតពៈយោគៈរាត្រីអីសពយ៉ាងមកស្រាប់តែនិយាយពីលទ្ធិពលឹងគេថាមនុស្សម្នាក់ហ្នឹងមានពលឹង9ដណ្ដប់មានអ្នករក្សាពលឹង4នាក់ទៀតចាំជួយឲ្យតំណែងមកតាមរយៈញាក់មុខញាក់មាត់ញាក់ភ្នែកញាក់ដៃញាក់ជើងនិងប្រផ្នូលផ្សេងផ្សេងនឹងយល់សពយើងដឹងរឿងញាក់ភ្នែកទៅដឹងរឿងកើតហេតុអាក្រក់ល្អមុនអ្នកខ្លះចំណាំញាក់ភ្នែកស្ដាំមានលៀបញាក់ភ្នែកឆ្វេងមានរឿងញាក់ដៃញាក់ជើងគេបបួលដើរលេងមានភ្ញៀវញាក់មាត់បានមហូបឆ្ងាញ់ញាក់មាត់ឆ្វេងខាងក្រោមឆ្លោះគ្នាអីចឹងទៅហើយមិនក៏បានដឹងថាញាក់ហ្នឹងវាមានរឿងថាមកពីអ្នករក្សាពលឹងគេប្រាប់មនុស្សយើងគេដាក់មកប្រវត្តិសាស្ត្រនៅលើបាតដៃមកខុសៗគ្នាទាំងអស់មកពិភពលោកជាយន្តហោះគេលែងយកឈ្មោះជាធំមកយូរទៅឲ្យតែ scan បាតដៃត្រូវព្រោះឈ្មោះដូចគ្នាមុខអាចដូចគ្នាប៉ុន្តែកាយដៃអត់ដូចគ្នាសោះគេថាប្រវត្តិសាស្ត្រចាលើដៃទាំងអស់ប៉ុន្តែយើងអត់ចេះបកប្រែបើយើងចេះបកប្រែដឹងពីប្រវត្តិមនុស្សម្នាក់ម្នាក់នៅលើបាតដៃអូវែងឆ្ងាយណាស់ប៉ុន្តែពួកព្រាហ្មណ៍គេថាអញ្ចេះ ព្រលឹងទាំងអស់មាន19ហ្នឹងព្រលឹងខ្លះចេញមុនថ្ងៃស្លាប់ដល់ថ្ងៃស្លាប់ចេញព្រលឹងធំទៅនៅសល់ព្រលឹងតូចតូចអត់តាន់ទៅព្រលឹងតូចតូចនឹងនាំគ្នាទៅថ្ងៃទី7ហ្នឹងម្ល៉េះហើយអ្នកកាន់សាសនាព្រាហ្មណ៍គេរៀបចំសំណែនសែនព្រានថ្ងៃទី7ហ្នឹងគេថាជូនដំណើរព្រលឹងហ្នឹងឲ្យទៅជួបគ្នាដើម្បីកើតកំណើតថ្មីអានេះមួយដែរទៅបានពុទ្ធសាសនាយើងផ្សាយចូលមកទៅលោកអត់និយាយពីលទ្ធិព្រលឹងទេគឺលោកពិចារណាឃើញអំពីការកើតនិងស្លាប់របស់មនុស្សយើងគឺអញ្ចឹងឥឡូវនិយាយពីតួនាទីវិញម្ដងយើងជាកូនចៅបានបំពេញសេចក្តីល្អហើយស្ដាប់ញោមញាតជាម្ចាស់បុណ្យគាត់រៀបរាប់ក្នុងមួយជីវិតដែលគាត់ខិតខំថែរក្សាចិញ្ចឹមបីបាច់លោកឪពុកប្រកបដោយកលងធម៌រហូតដល់តែពេលនេះគាត់អនិច្ចធម៌ទៅក៏នាំគ្នាធ្វើបុណ្យជូនទៅទៀតនេះតួនាទីជាកូនល្អហើយយើងមិនបាច់សម្លឹងគិតឃើញថាការធ្វើបុណ្យនេះបានដល់គាត់ឬក៏មិនបានអីគឺមិនដឹងទេគឺសំខាន់បានក៏ដោយមិនបានក៏ដោយឃើញដោយភ្នែកក៏ដោយមិនឃើញក៏ដោយត្រូវតែធ្វើពីព្រោះវាជាតួនាទីរបស់កូនពពុទ្ធលោកសំដែងតួនាទីរបស់កូននឹងឯងមាន5យ៉ាងព្រះអង្គប្រពនឹងបរោះម្នាក់នោះនៅក្នុងសកិលេកសោតអត់ដឹងទេញោមឲ្យឪពុកផ្ដាំកូនអើយអត់ពីពុកទៅកូនឯងថ្វាយអង្គមទិសទាំង6ណាកូនបាទពុកស្រាប់តែឪពុកស្លាប់ទៅមែនអត់ធ្វើបុណ្យឲ្យទៅថ្វាយអង្គមទិសមែនព្រលឹមឡើងចេញទៅក្រៅភូមិថ្វាយអង្គមពីលិចពីកើតពីជើងពីត្បូងរាល់ថ្ងៃបានព្រះអង្គយាងមកបំភ្លឺព្រះអង្គយាងមកសួរថាមាននប់ណែឯងធ្វើអីមានសក់មានមុខទៅទឹកជោគឯនោះថាខ្ញុំរាប់អានពីឪពុកកាលនៅរស់ផ្ដាំឲ្យខ្ញុំថ្វាយអង្គមទិសឥឡូវគាត់ស្លាប់ហើយខ្ញុំថ្វាយអង្គមទិសតាមបានព្រះអង្គប្រាប់មនាលមាននប់មិនមែនអញ្ចឹងទេមានន័យថាឪពុកស្លាប់ទៅមែនបើកូនកាន់ធម៌ទាំង6បានកូននឹងឯងដូចឪពុកអត់ស្លាប់ទេដូចឪពុកនៅតែជាមួយកូនរហូតប៉ុន្តែបើកូនកាន់ធម៌ទាំង6នឹងមិនបានទេគឺបាត់បង់ហិនហោចអស់ទ្រព្យសម្បត្តិដូចឆ្ងាយពីឪពុកអញ្ចឹងគឺកុំឲ្យកូនប្រព្រឹត្តអាប់នេះដើរលេងហួសពេលវេលាសែបគប់បាបប្រមិតព្រះអង្គក៏សម្ដែងទោសឲ្យស្ដាប់ចប់សពគ្រប់ទៅព្រះអង្គថាបើកូនណាប្រព្រឹត្តធម៌ទាំង6យ៉ាងនេះហើយទ្រព្យសម្បត្តិវិនាសហិនហោចឆ្លោះទាស់បងប្អូនកើតជំងឺជន់ដានជើងចោលឬក៏ទៅជាបាត់បង់ទ្រព្យសម្បត្តិវិនាសផ្សេងផ្សេងហើយបើកូនណាថែរក្សាធម៌6នេះដោយមិនប្រព្រឹត្តខុសទាំង6យ៉ាងនេះឪពុកម្ដាយស្លាប់ទៅមែនដូចអត់ស្លាប់ទេដូចឪពុកនៅតែជួយថែកូនកូននឹងគ្រួសារនឹងរីកចម្រុងចម្រើនអញ្ចឹងបានព្រះអង្គថាមនាលមាននប់គេរាប់អញ្ចេះទិសទាំង6ទិសខាងកើតគឺទិសមេដាបៃតាទិសខាងត្បូងទិសគ្រូអាចារ្យទិសខាងលិចទិសបុត្រភរិយាទិសខាងជើងមិត្តសម្លាញ់ទិសខាងលើសមណៈព្រាហ្មណ៍ទិសខាងក្រោមជាទិសកម្មករថ្វាយអង្គមទិសទាំង6គឺអនុគ្រោះដល់មនុស្ស6ក្រុមថ្វាយអង្គមទិសខាងកើតទិសម៉ែទិសឪមានន័យថាបើម៉ែឪនៅរស់ចិញ្ចឹមគាត់ហើយបើគាត់ស្លាប់ទៅគេឲ្យធ្វើបុណ្យឲ្យគាត់តាមិនមែនមកថ្វាយអង្គមមែនតែនអញ្ចឹងឯណាផតោនេសង្ភរេសាមិម៉ែឪពីតូចយើងនៅពីតូចគាត់ចិញ្ចឹមយើងអ្វីដែលយើងមានបានថ្ងៃនេះគឺគាត់អ្នកឲ្យមកទាំងអស់ដោយសារគាត់ឲ្យមកមានគាត់បានមានយើងនឹងអញ្ចឹងដល់គាត់ចាស់យើងចិញ្ចឹមគាត់វិញនេះមួយកិច្ចចាំងនេសង្ករេសាមិគាត់ចាស់ហើយយើងនាំគ្នាមកជួយបំពេញកិច្ចការងារផ្សេងផ្សេងជំនួសគាត់នេះពីរទី3កលវੰសង្តបេសាមិថែរក្សាពូជពងវងតកូលគាត់កុំឲ្យធ្លាក់ចុះគាត់ធ្លាប់គោរពកាន់ជឿអាម៉េចធ្វើតាមទៅទី4គេហៅថាទាយចាំងបដិបជាមិប្រតិបត្តិជាអ្នកទទួលយកមរតកពីគាត់ញោមហើយកុំឲ្យបំផ្លិចបំផ្លាញអនុស្សាវរីយ៍គាត់ឯទី5នេះទី4មិញនេះបើមេដាបៃតានៅរស់ហើយចុះបើគាត់ស្លាប់ហើយតក្ខិណੰអនុបតិសតិតក្ខិណੰអនុបទសាមិឲ្យកូនធ្វើបន់តក្ខិណានុបទានទៅឲ្យអញ្ចឹងមានន័យថាបើម៉ែឪនៅរស់ជូនបាយទឹកនំចំណីចិញ្ចឹមគាត់ហើយបើគាត់ស្លាប់ទៅគេឲ្យធ្វើបន់ទៅឲ្យឯងអត់ដឹងក៏មកទៅថ្វាយអង្គមមែនតែនណែអញ្ចឹងបានចាស់ចាស់កូនចៅណាមិនដឹងគុណម៉ែមិនដឹងគុណឪគេជេរអាមិនដឹងទិសអាមិនដឹងតំបន់ហ្នឹងអាមិនដឹងទិសគឺមិនដឹងទិសអញ្ចឹងទិសខាងកើតនេះថ្វាយអង្គមទិសខាងកើតគឺទិសម៉ែឪគឺធ្វើអញ្ចឹងបានបរោះនោះភ្ញាក់ខ្លួនព្រឺតអញឪពុកស្លាប់ទៅអត់បានធ្វើបុណ្យឲ្យគាត់បន្តិចសោះគិតតែពីថ្វាយអង្គមមែនតែនបានព្រះអង្គបំភ្លឺប្រាប់នឹងបានគេនាំគ្នាចេះធ្វើបុណ្យទិសខាងត្បូងគ្រូអាចារ្យក៏ដូចគ្នារៀនមានចំណេះពីគ្រូណាមកនឹកដល់គ្រូនោះបើគាត់ស្លាប់ទៅធ្វើបុណ្យជូនគាត់ទិសខាងលិចក៏អញ្ចឹងបុត្រភរិយាទិសខាងជើងមិត្តសម្លាញ់ធ្លាប់ជាមិត្តបើនៅរស់ជួយតាមរស់បើស្លាប់ហើយអនុគ្រោះតាមបែបស្លាប់ទិសខាងលើជាសមណៈព្រាហ្មណ៍គោរពដូចចឹងដែរទិសខាងក្រោមទិសកម្មករក៏ដូចគ្នាចឹងដែរអនុគ្រោះតាមរស់តាមស្លាប់ដោយសារព្រះអង្គបំភ្លឺនេះតួនាទីកូនញោមណាកូនណាកាន់បានតួនាទីប៉ុណ្ណេះជាកូនល្អអញ្ចឹងយើងសពថ្ងៃកំពុងតែដើរត្រូវហើយកាលពីម៉ែឪនៅរស់យើងចិញ្ចឹមទំនុកបំរុងគាត់ប៉ុន្តែឥឡូវអត់ពីគាត់ទៅយើងក៏ធ្វើបន់ជូនគាត់ឲ្យទិសទៅនឹងជាកូនល្អហើយសូមបញ្ជាក់ប្រាប់ថាកូនមិនចយត់កូនល្អកូនកតញ្ញូកូនដែលប្រកបដោយកលងធម៌គឺកូនអាយុថ្លៃ។ បុរាណហៅកូនមិនចយុតកូននេះមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលទេទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរដោយសារអីដោយសារកូននឹងមានធម៌កតញ្ញូកូនមិនចយុតគឺកូនអាយុវែងមិនងាយស្លាប់តៃហោងសំដៅទៅលើកូនណាមានធម៌6យ៉ាងណាញោមទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺពេលគាត់ឈឺទី4កូនណាធ្វើបុណ្យជូនគាត់ពេលគាត់ស្លាប់ធ្វើបុណ្យសពជូនគាត់ទី5កូនណារៀបចំទីកន្លែងតម្កល់អធិធាតុអធិគុណរបស់គាត់ឲ្យសមគួរដូចជាដាក់កោតដាក់ចេតិយដាក់កន្លែងណាទី6កូនណានៅតែនឹកឃើញគុណឪពុកម្ដាយចេះតែធ្វើបុណ្យឲ្យរឿយរឿយទៅប៉ុណ្ណេះគេហៅកូនមានធម៌កតញ្ញូហើយកូនណាមានធម៌ប៉ុណ្ណេះគឺកូននឹងទេវតាតាមថែអាសាសំបីប្រអិនលើកដៃស្ពះរះពីលើចុះក្រោមរៀបចេញដំណើរទៅណាមកណានាតល័យទេវបុត្រឃើញសួរថាព្រះអង្គស្ពះណានាថ្វាយអង្គមណានាប្រអិនថាអ្នកណាជាមនុស្សដឹងគុណឪពុកដឹងគុណម្ដាយថ្វាយអង្គមណានងហើយដូច្នេះប្រអិនជាស្ដេចទេវតាមកថ្វាយអង្គមយើងរឿងអីទេវតាតូចតាចកូនចៅប្រអិនថ្វាយអង្គមតាមលន់បានជាមនុស្សនឹងអាយុថ្លៃមកពីទេវតាគ្រប់កន្លែងតាមថែអាសាពពុទ្ធត្រាស់ដឹងឡើងព្រះអង្គសម្ដែងថាយោមាតរੰបិតរੰវាមច្ចោធមេនបោសតិទេវាបិណੰតិកឆន្តិមេតាបេតិបរੰនរੰកូនប្រុសស្រីណាដែលចិញ្ចឹមមេដាបៃតាប្រកបដោយធម៌កតញ្ញូប៉ុណ្ណេះទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយុះគេតម្លើងស័កជួបទៅនឹងព្រះប្រទះទៅនឹងធម៌ជួបទៅអ្នកល្អជួបទៅសពបរោះទេវតានៅគ្រប់តំបន់នោះថែអាសាកូននឹងឲ្យបានអាយុថ្លៃដោយតួអង្គពពោធិសត្វកើតជាតិណាណាទៅរកស៊ីចិញ្ចឹមមេដាបៃតាទោះបីគេមានឧបសគ្គគ្រោះថ្នាក់លិចទុកលិចសពៅគេស្លាប់ប្រងព្រាតព្រះអង្គមិនងាយស្លាប់ទេរស់មករហូតកើតជាមហាជំនក់គេលិចសពៅស្លាប់ព្រះអង្គក៏ទេវតាជួយមករស់កើតជាសវណ្ណសាមគេបាញ់ត្រូវហើយទេវតាចេញមុខមកជួយឲ្យរស់កើតជារតនបជួតយៈប្រុងចាប់ស៊ីហើយប្រអិនចេញមកជួយឲ្យរស់កើតជាតិណាក៏ដោយជាសត្វជាធាតុដឹងតែមានទេវតាជួយរហូតបានលោកដឹងថាអានឹងមកពីធម៌កតញ្ញូអ្នកណាទំនុកបំរុងព្រះលើផ្ទះនេះឲ្យសុខសប្បាយគ្រួសារនឹងរស់ស៊ីមានបានសុខសាន្តសប្បាយអ្នកណាធ្វើឲ្យព្រះនៅលើផ្ទះនេះក្តៅក្រហាយគ្រួសារនោះនឹងជួបរឿងក្តៅក្រហាយណាញោមអ្នកណាមិនដឹងគុណឪពុកមិនដឹងគុណម្ដាយចាំមើលដល់មានកូនកូននឹងធ្វើបាបយើងឲ្យទឹកភ្នែកវិញដែរកូននឹងធ្វើបាបចៅនឹងធ្វើបាបយើងដូចអាជាតិសត្រូវសម្រាប់បបីដាឯងធ្វើបាបបបីដាឯងឲ្យគេអាបាតជើងវះអង្គន់ហើយដាក់គុកងងឹតហើយឆ្អើភ្លើងទៀតហើយលាបអំបិលលាបប្រេងល្ងឆ្អើភ្លើងឲ្យបបីដានឹងស្លាប់យ៉ាងវេទនាក្នុងគុកងងឹតដើម្បីយកទ្រព្យសម្បត្តិយករាជសម្បត្តិដល់ទីបំផុតខ្លួនមានកូនទៅដល់កូនធំឆ្អឹងទៅកូនមកសម្លាប់ឪពុកនឹងបន្តយកទ្រព្យសម្បត្តិទៀតញោមមើលអាកូននឹងទៀតមានកូនទៅកូនមកសម្លាប់បន្តទៀតបាននឹកថាអូអ្នកណាធ្វើឲ្យម្ដាយឪពុករងទុក្ខវេទនានេះកម្មពៀខ្លាំងណាស់អញ្ចឹងឲ្យបានព្រះមហាមោគលានលោកអាណិតណាស់ឃើញសេដ្ឋីមួយនោះឈឺចិត្តស្លាប់កូនសបាយឪអញចិត្តស្លាប់ហើយដាក់ដុតគោមួយសិនជប់លៀងតែបន្តិចទៀតគាត់ស្លាប់ទៅអញបានទ្រព្យសម្បត្តិគាត់មកលៀនថាអត់កើតទេកូនធ្វើអញ្ចឹងទីបំផុតកូននឹងទៅនរកប្រែតយ៉ាងវេទនាទ្រព្យសម្បត្តិអត់មានបានចាយប្រហែលទេលោកទៅជួយសិនកុំឲ្យគេយកគំរូតាមហើយឯនោះមិនដែលដាក់ចង្ហាន់លោកមកលៀនមកដល់មុខផ្ទះលោកឈរបិណ្ឌបាតគេទៅប្រាប់ថាលោកម្ចាស់លោកមួយអង្គនោះមកបិណ្ឌបាតហ៎លោកឃើញយើងមានដុតគោហ្នឹងកាប់សាច់មកដុំទៅឲ្យលោកទៅដល់មកលៀនអត់យកថាអត់ចង់បានសាច់គោចង់បានបាតសិទ្ធិគេមកប្រាប់ថានេះគេចង់បានបាតលោកម្ចាស់សិទ្ធិនឹងខឹងមកយីលោកនេះចង់បានបាតអញចេញទៅជួបមិនចង់បានបាតយើងតាមពិតចង់និយាយគ្នាតើបានមកនិយាយគ្នាថាយើងមិនត្រូវធ្វើបាបឪពុកទេណែឯងបានជាសេដ្ឋីណែឯងមិនសុខទេណែឯងនឹងរងទុក្ខវេទនាវិនិច្ឆ័យហិនហោចដូច្នេះបានយើងមកខាត់ណែឯងកុំឲ្យធ្វើអាក្រក់ឲ្យសោះហើយសំដែងធម៌ឲ្យស្ដាប់ទៅចូលមកប្រោសសេដ្ឋីនឹងសំដែងធម៌ឲ្យស្ដាប់សេដ្ឋីជាពីជំងឺវិញកូននឹងខឹងណាស់ហ្មងខឹងមកពីលោកនឹងមកទេសបានឪពុកអញជាឪពុកអញចិត្តស្លាប់ហើយហ្នឹងក៏មកលោកនឹងមកទេសទៅអញមានកម្លាំងជាវិញខឹងទាំងមកលៀនទៀតចងគំនុំជាមួយមកលៀនមកដឹកនាំសេដ្ឋីនោះព្រោះមកលៀនមានបទពិសោធន៍ខ្លួនឯងធ្លាប់ធ្លាក់នរករាប់រយសែនលានជាតិមកហើយដោយសារធ្វើបាបឪពុកម្ដាយជឿតាមពាក្យប្រពន្ធវិជាតិមុនបានមកលៀនដឹងខ្លួនខាត់ឲ្យហើយប្រពុតណារកផ្លូវឃើញញោមព្រះអង្គថាសេចក្តីចម្រើនមហាមង្គលក្នុងក្រុមគ្រួសារទេវតារ12ឆ្នាំអត់ឃើញព្រះអង្គរកឃើញមង្គលមាន38ប្រការក្នុងនោះមង្គលទី11ព្រះអង្គថាគ្រួសារណាមានសុភមង្គលដោយសារមេត្តាបេតុឧបដ្ឋានំអេតមង្គលមុត្តមង្គគ្រួសារណាមានធម៌កតញ្ញូទំនុកបំរុងមេត្តាបិតាគ្រួសារនោះឲ្យមានសុភមង្គលព្រះអង្គរកឃើញផ្លូវវិនិច្ឆ័យទៀតផ្លូវវិនិច្ឆ័យទាំងអស់មាន12ផ្លូវតែកូនណាឈានជើងដើរទៅវិនិច្ឆ័យហើយវិនិច្ឆ័យនោះមានផ្លូវមួយគាថាទី4លោកថាកូនប្រុសស្រីណាមានទ្រព្យ ធនធាន ហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបៃតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាសវិនាសនឹងយ៉ាងម៉េចអស់ទ្រព្យអស់លៀបអស់យោះអស់ការងារឆ្លោះគ្នាទាស់តែងខ្វែងគំនិតបែកបាក់គ្នាសពបែបយ៉ាងខ្មាស់គេក្នុងសង្គមនឹងហើយវិនាសមកពីធ្វើឲ្យព្រះនៅលើផ្ទះនេះក្តៅក្រហាយដូច្នេះហើយបានជាបុរាណថាតពាំងស្នងអាស័យកូនប្រុសស្រីស្នងម្ដាយឪពុករូបម្ដាយបាត់ទៅរូបឪពុកបាត់ទៅប៉ុន្តែគេឈ្មោះឪពុកនៅនឹងកូនទាំងឡាយដែលមានកតញ្ញូនៅឪពុកម្ដាយអាចឲ្យពុនរាយនៅលោកទាំង3ប៉ុន្តែតពាំងស្នងអាស័យតឡាអាស័យនឹងជួយការពារតពាំងផងណាញោមបើមិនការពារទេគេកាច់តពាំងស្លបាត់អត់បានស្នងអាស័យទេកូនចៅយើងនឹងអញ្ចឹងដែរតឡាជួយអប់រំគ្នាកុំប្រហែសឲ្យសោះកុំធ្វើបាបម៉ែឪឲ្យសោះអត់ប្រយោជន៍ទេដល់តែយើងធំទៅកូនយើងធ្វើបាបយើងវិញទេរងទុក្ខរងលំបាកច្រើនណាស់មកហើយដូច្នេះហើយដឹកនាំកូនចៅធ្វើល្អនេះអនាថបណ្ឌកសេដ្ឋីជួលកូនទៅស្ដាប់ធម៌ញោមកូនទៅស្ដាប់យកលុយរាល់ថ្ងៃដល់ពេលចឹងទៅខ្លាចកូនដើរអាក្រក់ថ្ងៃមួយសួរកូនឥឡូវកូនឯងស្ដាប់នឹងចាំដែរអត់ចាំផងគ្រាន់តែស្ដាប់យកលុយឥឡូវកូនឯងស្ដាប់ឲ្យចាំមកគេថាមកពុកថែមលុយបើថារាល់ថ្ងៃ100ឥឡូវឲ្យ1000មែនទេពុកមែនទេទៅស្ដាប់ទៀតអូលោកទេអញ្ចឹងហ៎ចាំហ៎ល្ងាចហ្នឹងបាន1000ណាមកដល់ឪឲ្យសូត្រសូត្រមិនចាញ់លោកថាស្រួលអញថាមិនចាញ់សោះអូបើអញ្ចឹងអត់បានទេស្អែកទៅស្ដាប់ទៀតស្ដាប់ស្ដាប់ស្ដាប់យល់បន្តិចឲ្យចាំទៅស្រាប់ទៅយល់អូអញខ្វះអីរាល់ថ្ងៃអញខ្វះអីដីមានផ្ទះមានមាសមានពេជ្រមានទ្រព្យសម្បត្តិមានអត់ខ្វះអីទាំងអស់អញខ្វះគុណធម៌ឪពុកឃើញអញខ្វះគុណធម៌តាបើអញអត់មានគុណធម៌នេះទេទ្រព្យសម្បត្តិឪពុកអញអត់ពីគាត់ទៅអញឡើងធ្វើសេដ្ឋីនឹងអាលាយអស់អញ្ចឹងឪពុកឲ្យអញមានគុណធម៌មួយទៀតអញជាមនុស្សល្អក្នុងសង្គមអូពុកឃើញអញខ្វះគុណធម៌ចង់ឲ្យអញមានគុណធម៌តាបើអញមានគុណធម៌មួយទៀតអញមានគ្រប់យ៉ាងទាំងអស់ស្អីក៏មានដែរព្រោះអត់ខ្វះអីទេឥឡូវនេះលុយកាក់មានហើយវាខ្វះតែគុណធម៌កុំឲ្យអញទៅសែបគប់បងតូចបងធំដើរជាមួយបាបប្រមិតអាក្រក់អង្គបានទាញអញមកស្ដាប់ធម៌អូឪពុកអញពិតជាល្អណាស់ត្រឡប់មកដល់ផ្ទះលែងទាលុយថ្វាយអង្គមឪហ្មងដឹងខ្លួនហើយឪអើយពុកឲ្យខ្ញុំលែងទាលុយខ្ញុំដឹងខ្ញុំខ្វះគុណធម៌ខ្លាចខ្ញុំទៅដើរខលដើរខូចបង្ហាន់បង្ហើយទ្រព្យសម្បត្តិអញ្ចឹងញោមមើលគេហេតុតែគេចង់អប់រំកូនឲ្យល្អសុខចិត្តជួលកូនឲ្យស្ដាប់ធម៌វិសាខាណាញោមទៅដឹកនាំទាំងឪពុកក្មេកទាំងខាងប្តីដែលមិនចេះធ្វើបន់ឲ្យចេះធ្វើបន់បានឲ្យដឹកនាំមិត្តភ័ក្តិដែលគេគិតតែដើរសបាយឲ្យមកធ្វើបន់ឲ្យពិចារណាឃើញថាយើងថ្ងៃហ្នឹងកើតមកមានទ្រព្យសម្បត្តិយុស័កស្ដុកស្ដំប៉ុន្តែកុំភ្លេចថាបន់ចាស់របស់យើងជួយទេតអស់បន់នេះទៅយើងនឹងវិលទៅជាអ្នកក្រអ្នកតោកយ៉ាក់លំបាកវិញបើយើងមិនបានសាងបន់ថ្មីទេនោះម្ល៉េះហើយពួកមិត្តភ័ក្តិទាំងនោះធ្វើតាមវិសាខារួចចាក់ទុកបានសុខបានចម្រើនលន់បានគេទៅសើថាវិសាខាក៏ឆ្លាតជួយដឹកនាំសង្គមចឹងហើយបានជាយើងមានកម្មវិធីបុណ្យចូលចិត្តនិមន្តប្រសង់ទេសនារកអាចារ្យមកបញ្យលធម៌អាកុំឲ្យយើងចំណាយលុយផងចំណាយពេលវេលាផងហើយចំណាយកម្លាំងហើយស្រាប់តែធ្វើអស់រាប់រយពាន់ដុល្លារខ្មោចឪពុកខ្មោចម្ដាយអត់បានទទួលអីមកពីធ្វើអត់ត្រូវចឹងបានគេស្ដាប់ឲ្យយល់ចុះបើធ្វើត្រូវហ្នឹងអាម៉េចទី1កូនចៅត្រូវចូលប្រគេនផ្ទាល់កុំឲ្យខានទី2កូនចៅរវល់ប៉ុណ្ណាសុំគេមកផ្លែតមកឧទ្ទិសប្រហែលជា5នាទីឬ10នាទីប៉ុណ្ណឹងដែរឧទ្ទិសហើយទៅទី3អ្នកស្លាប់នឹងមកទទួលហើយអញ្ចឹងអាវគ្គសំខាន់នៃតក្កណានុប្រទានមានតែ3ហ្នឹងឯណាគឺទី1កូនចៅរវល់ប៉ុណ្ណាចូលប្រគេនមួយផ្លែតសិនប្រគេនឲ្យឧទ្ទិសសឹកសឹកខ្លួនឯងទៅហើយអ្នកស្លាប់នឹងបានទទួលហើយបើអ្នកស្លាប់នឹងមិនដឹងទេបានអាចារ្យហ្នឹងចេះតែអំពាវនាវហៅដោយយ៉ាងកញ្ញអិមនីយាទេវតាទេវាកនថ្វានិវេតយងសូមឧទ្ទិសកុសលឲ្យបានដល់ឲ្យទេវតាជួយនាំតំណែងទៅប្រាប់ឲ្យដល់បុព្វការីជនហ្នឹងញោមណាអញ្ចឹងញោមយល់តំណែងរវល់ប៉ុណ្ណាឆ្លៀតប្រគេនមួយផ្លែតពីព្រោះសម័យមុនពំវិសាធ្វើស្ដាច់ពំវិសាធ្វើបុណ្យឲ្យអស់មួយសន្ធឹកប្រែតមកយំដដែលទៅសួរព្រះថាសំលេងអីព្រះអង្គព្រះអង្គថាញាតរបស់ព្រះអង្គកើតជាប្រែតអត់បានបុណ្យទេបើព្រះអង្គធ្វើបុណ្យឲ្យគ្នានឹងបានចំណីអាហារទឹកនឹងបានទៅកើតជាមនុស្សទេវតាចុះបុណ្យធ្វើមកកណោះឲ្យមិនក៏មិនទទួលយកមហារាជធ្វើមែនមហារាជអត់បានចូលឧទ្ទិសចូលប្រគេនគ្នាអត់មានសិទ្ធិទទួលយកទេដូចយើងផ្ញើលុយអត់បានប្រាប់លេខកូដឲ្យគេណាញោមណាអញ្ចឹងតោះយើងចូលមកដាក់លុយផ្ទាល់ឲ្យប្រាប់លេខកូដបានគេហ៊ានទទួលបើគេអត់ដឹងលេខកូដផងមិនហ៊ានយកបំដឹងឧទ្ទិសឲ្យនរណាផងអញ្ចឹងបានគេឲ្យម្ចាស់នឹងចូលមកឧទ្ទិសមួយផ្លែតអញ្ចឹងបានពំវិសាត្រឡប់មកវិញធ្វើម្ដងទៀតបានដល់ញាតទាំងនោះអញ្ចឹងបានថាពីព្រោះអញ្ចេះញោមពីសម័យព្រះមានអ្នកធ្វើបុណ្យមកសន្ធឹកអត់បានអញ្ចឹងដែរសេដ្ឋីមួយនោះកូនចៅធ្វើបុណ្យឯងឡើងភ្ញៀវរាប់ពាន់អ្នកអត់បានបុណ្យដល់ឪពុកនៅតែយំទៅទេមកបង្ហាញដល់ចិត្តសត្រូវថាមិនបានជាយំកូនគេធ្វើបុណ្យហើយប៉ុន្តែគេកាន់សាសនាផ្សេងគេជឿលទ្ធិដតីគេកាន់ទស្សនៈដតីគេគ្មានចូលមកបាំងស្កូលមកវេមកដាមកទិសអីដូច្នេះបុណ្យនឹងឆ្ងាញ់តែមាត់អ្នកនៅរស់អ្នកស្លាប់អត់បានទទួលអីមិនតិចចេះចឹងហើយបានមកប្រាប់ដល់ជាស្ត្រីជាត្រូវធ្វើបុណ្យឲ្យបានគេឲ្យលោកទេសនាគេឲ្យអាចារ្យបញ្យលធម៌ហ្នឹងចំណាយលុយកាក់ជាឲ្យកុំឲ្យវាខាតណាញោមណាឲ្យបានមិនជាយូរទេប្រហែល5នាទីឬ10នាទីបានដែរហើយតែញោមមិនអញ្ជើញមកទេប្រយ័ត្នតែអាចារ្យយកបុណ្យយើងឲ្យឪគាត់អស់ញោមដឹងដែរអាចារ្យស្រុកគេគាត់សូត្រថាអញ្ចេះ។ ទានសិលខ្ញុំធ្វើហើយព្រះគុណឲ្យខ្ញុំសច្ចាឧទ្ទិសផលនេះណាជូនមេដាបៃតាខ្ញុំមិនមេដាបៃតាណាឯងមេដាបៃតាខ្ញុំអញ្ចឹងណាហើយបើយើងមកជួយសូត្រជាមួយអាចារ្យទៅអាចារ្យនាំផ្លូវមេដាបៃតាយើងទាំងអស់គ្នាហើយតែមិនមកគាត់មេដាបៃតាខ្ញុំទៅគាត់ទៅអស់បនយើងទៅទៀតជូនទៅឪគាត់អស់ចឹងហើយឥឡូវកូនចៅធ្វើត្រូវហើយអាត្មាត្រេកអររំភើបរីករាយដោយកូនចៅខិតខំធ្វើបន់ល្អណាស់ញោមណាគ្រួសារណាទំនុកបំរុងមេដាបៃតាឲ្យតិចតិជុំគ្រួសារនឹងរស់ស៊ីមានបានតិចតិជុំមានកូនក៏កូនល្អកូនល្អមកកើតជាមួយណាញោមហើយមានមិត្តភក្តិក៏ល្អមានកូនភាសាចៅភាសាក៏ល្អល្អមកកើតជាមួយបើកូនចៅណាមិនសូវដឹងគុណមេដាបៃតាទេបែកម៉ែបែកឪពិជាតិនេះទៅអនាគតទៅរមម៉ែអត់មានបុតម្ដងហើយមិនស្រួលកើតមកក៏យកបោះក្នុងធុងសម្រាមហ្មងព្រោះយើងមិនចូលចិត្តម៉ែឪធ្វើបុតណាញោមចឹងហើយបានកូនមកក៏កូនធ្វើបាបរងទុក្ខរងលំបាកអញ្ចឹងកូនចៅខិតខំធ្វើល្អអញ្ចេះនឹងមានផលមានលៀបមានជ័យទេវតាថែសាការពារសូមឲ្យឧបាសកកែវសំអូនហៅសាមនៅទីកន្លែងណាទទួលកុសលផលបុណ្យពីបងប្អូនកូនចៅរស់រៀនមានជីវិតនៅចោះហើយបើសិនជាគាត់បានទទួលហើយសោយសម្បត្តិទឹកតាមប្រាថ្នាបើគាត់មិនដឹងទេសូមប្តឹងដល់ទេពនិកអមទេពតាអិនព្រំយមយៈណាមានបារមីស័ក្តិសិទ្ធិជួយនាំតំណែងនេះទៅប្រាប់ដល់គាត់ឲ្យគាត់ទទួលកុសលផលបុណ្យផងសូមទេពតាអនុមោទនាបុណ្យផងសូមទេពតាជួយថែរក្សាការពារអាយដាមលោកជំទាវអ្នកអុកញ៉ាលោកស្រីពុទ្ធបរិស័ទជាកូនជាចៅផៅសន្តានព្រៀងលៀនជាភ្ញៀវកិត្តិយសទាំងអស់ហ្នឹងឲ្យរស់នៅឲ្យបានយូរព្រោះអ្នកទាំងនេះរស់នៅបានយូរមានប្រយោជន៍ដល់ជាតិមានប្រយោជន៍ដល់សាសនាមានប្រយោជន៍ដល់សង្គមជាគំរូល្អសម្រាប់មនុស្សជាតិអញ្ចឹងទេវតាគេត្រូវថែមនុស្សបែបហ្នឹងឲ្យរស់នៅបានយូរឲ្យសុខឲ្យសប្បាយសូមឲ្យអ្នកទាំងអស់គ្នារកទទួលទានមានបានកាន់កិច្ចការងារអ្វីជោគជ័យមានន័យក្នុងឆាកជីវិតកុំឲ្យមានមាសត្រូវតាមចំណែននិន្ទាឈ្នះនេះគំនុំគុំគុណព្យាបាទបៀតបៀនចាក់ចុចអុចអាលបណ្ដាដុតពលរួលពុតចាក់ដតចោតគុតប្រកាន់មូលប្រកាច់មើលងាយចំអកលក់លៃឌឺដងឌៀមដាមផ្ទុញផ្ទាល់ផ្ចាញ់ផ្ចាល់អ្វីឡើយទៅទីកន្លែងណាមានដេកជះឈ្នះឲ្យមានសត្រូវរកទទួលទានមានបានហើយម្យ៉ាងទៀតក៏សូមជូនពរជូនជ័យដល់ឯកឧត្តមលោកជំទាវអ្នកអុកញ៉ាពុទ្ធបរិស័ទដែលមិនបានអញ្ជើញមកគ្រាន់តែចូលចាប់មគ្គផលពីចម្ងាយចូលរួមពីចម្ងាយផ្ញើគេមកក្តីអ្នកជួយតបជួយតែងចាត់ចែងលីសែងលើកទុកលើកដាក់លាងចានលាងឆ្នាំងចិត្តបន្លែផ្លែឈើប៉ាន់ពេងដាំស្លស្លុកប្រហុកអំបិលប៊ីចេងចាស់ក្មេងជាវិយាវិជ្ជៈអ្នកខ្វល់ខ្វាយរត់ទុកបំរើភ្ញៀវបំរើប្រសងក្នុងកម្មវិធីបុណ្យតន្ត្រីពិនពិនិតកងស្គរត្រូចបៃខ្មោះខំដេញដុំប្រគុំផ្លុំកោតក្នុងកម្មវិធីបុណ្យអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមីក្រូអ្នកបើកធុងបាសសន្តិសុខសន្តាប់ធ្នាប់និងប៉ូលីសចរាចរណ៍ព្រមទាំងអ្នកតកងឡានជួយដឹកជញ្ជូនយាយដឹកជញ្ជូនតាអាចារ្យរៀបចំទានធូបបាយសីបរិយមលូស្លាអាសនៈក្នុងកម្មវិធីបុណ្យពុទ្ធបរិស័ទជាកូនជាចៅជាផៅដណ្ដានព្រៀងលៀននិងញាតិកាទាំងអស់ប្រាថ្នាប្រយោជន៍ណាពោណាសូមឲ្យបានសម្រេចកំបីអខានឡើយការសម្ដែងសន្មតកចប់អេវ៉ាំង។